ានេះចាខ្ញុំចង់ដឹងថាប៉ិនមកចាដូចមិនបានជាគេឃើញមន់អត់រមនេះដេញចាគេដូចឃើញអ្នកគរិយឯណាស្អីទៀតជាចានោះឆាយមកមើលអូយប្រថុំត្រឡប់មកវិញឆាខ្ញុំចេញទៅទទួលសិនចាតែអ្នកស្រីនោះនិយាយប្រាប់ម្ដងទៀតនេះបានជាខ្ញុំចង់ពិសាពិសាចង់ដឹងថាតើវាពិតមែនឬក៏មិនពិតអត់ច្បាស់ទេថាអាចទៅបានត្រូវតែបានថ្ងៃចាខ្ញុំមិនដឹងធ្វើមនុស្សខ្វាក់តទៅទៀតទេបងចឹងយកប្រងចាំយកជួយគ្នាពិសាបន្តែខ្ញុំមិនប្រកាសថាលោកបានត្រឡប់មកផ្ទះនេះទៀតទេព្រោះអីគេក៏ខ្លាចដែរប៉ុន្តែខ្ញុំចង់សួរបងបន្តិចណាមិនបានជាលោកបាត់នឹងអ្នកស្រីនោះនេះឃើញអ្នកគ្រាដូចគ្នាអញ្ចឹងសំបីតែមិនគួរបើច្រឡំដូចគ្នានោះបាទគ្នាទេតែបងជឿជាក់ថាបើយើងដាក់ផែនការបានល្អសុខថាបានប្រកបច្បាស់ហើយឃើញតែយើងវិញហ្នឹងប្រកបហើយគឺមើលបានដូចណាបាននេះអាគឺលោកសុវណ្ណគាត់រករឿងខ្ញុំមិនតាគាត់ព្យាយាមលុកលាន់ខ្ញុំបានខ្លាចចិត្តអ្នកណាទាំងអស់សូម្បីតែនាងនេះដែរស្រឡាញ់គាត់បំផុតក្តីហ្នឹងកាលពីក្បាលនេះក៏មកពិសារនេះដែរគេចង់ពិសារថាសុផលនេះស្មោះត្រង់នឹងគេគេនិយាយចឹងណែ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 តែនេះធ្វើមកពីលំអន់ហើយមកគេមកទៀតអាខ្ញុំក៏អាចជួយគេផ្លេចរឿងអាយដែលគួយខ្លាញ់នឹងវិញបានដែរចាតាមមិនគុំទៀតហើយតែក៏ល្អម្យ៉ាងដែរដល់ថ្ងៃនេះបានព្រឹកថ្ងៃផងតែល្អណាស់ខ្ញុំក៏មិនចង់ឲ្យនាងនេះចាញ់បោកគេតទៅទៀតដែរមកយកមិនទេយ៉ាងមិនដឹងហេតុបានខលបានហើយណេអេនេះមានន័យថាមិនហ្នឹងបងមានការអីណាហ្នឹងបងដូចធម្មតាតើចម្លែកមែនហេតុអីក៏បងអីដឹងនេះខ្ញុំចង់និយាយថាគេត្រូវវាមិនបាច់ចាំខ្ញុំញ៉ាំអីទេខ្ញុំទៅជួបភៀវផងបងគឺបងគិតថាមក9នេះទៅញ៉ាំបាយជាមួយគ្នាណាស្អាតតែម្ដងហើយខ្ញុំថាគាត់តែឆ្មាមកលើក៏ដល់ឡើងដៃវិញទៅសោះឆ្មាមិននៅកណ្ដាលឡើងដៃតែបើឆ្មាមកប្រមូលបើកអុយនៅណាំយើងចេះឆ្មានេះបាយមិនឆ្មាទេចុះឆ្មាថៃនិយាយហើយលោកសុភ័ព្ទនៅរកអ្នកណាដែរចាមករកចេះនេះហ្នឹងណាចង់ឲ្យឈឺមករកណាទៅយ៉ាងស្លាប់ទៅវិញចុះចាខ្ញុំមិនតាំងទៅវិញទេខ្មៃឡងចានេះនេះនាងអូចាំមិនដែរអត់តែបាយបាក់ខ្ញុំស្រាំខ្លួនឯងហើយ
ានជីវិតអីទេបាទធ្វើការនោះប្រសាណាចានីសាត់អស់ទាំងនេះតែមែនណាវាអាចទៅដែរចានីបើវាជីវិតមកស៊ីមកបែបនេះអត់ខ្ញុំបើលោកចង់ឲ្យវាទៅរួចវាត្រូវតែទៅរួចយ៉ាងមិនដែរចង់សាក់ឬក៏មិនសាក់វិសិសំទៅលើរូបលោកទីយ៉ាងនេះចង់សាក់ឬក៏មិនសាក់ចុះបើចានីធ្វើម្បានដូចនោះចានីឲ្យខ្ញុំដែរអ្វីក៏បានដែរឲ្យទៅលោកប្រេតដែរមែនទេចាអញ្ចឹងសាក់ទៅចានីសាក់ទៅល្អណាស់ខ្ញុំចូលចិត្តអ្នកខ្លះហើយចាំខ្ញុំបំពេញសិទ្ធិឲ្យចឹងណាមើលតែច្បាស់មកកាយចម្រាច់បានគឺមើលមិនបានទេអ្នកស្រីវាជារឿងផ្ទាល់ខ្លួនរបស់គេទេប៉ុន្តែខ្ញុំចង់មើលណាមិនបានទេប្រយ័ត្នមានរឿងទៅថៃម៉ារីនយាយចាញ់ខ្ញុំចង់ចេញតែឥឡូវនេះតើគួរសម្រាប់នៅក្រុងវិញទៅជឿខ្ញុំវិញណាខ្ញុំចង់ទៅមើលអីចាជួយផងជួយផងមានរឿងអីណាចានីបែបបានជាគេទៅចឹងចឹងខ្ញុំក៏មិនដឹងដែរនៅចុះតោកស្រុកដែរអញ្ចឹងទៅគឺមកលងតែនឹងធ្វើអីគេអញ្ចឹងខ្ញុំមានអីនឹងធ្វើដល់ខ្លះនេះណាលោកបានលោកសុភវ័នក៏មិនស្មោះត្រង់នឹងនាងនេះគួរតែទៅបែបនេះហើយនឹងនាងនេះនឹងនាងនេះលោកបានខ្ញុំចាប់បាននៅកន្លែងហើយណាទាំងអស់នេះជាផែនការរបស់ខ្ញុំទេព្រោះក៏ដូចខ្ញុំអានគិតទឹកមែនផងលោកចង់តែមករកចៃនេះគ្រប់ពេលវេលាពួកថុយនេះវាចេះខ្មោចចឹងណានេះកុំទៅជួយចិត្តវាអីប្រយ័ត្នវាកាត់កោស្លាប់ទៅហើយលោកខ្លះចេញប្រចាំខ្ញុំព្រៀងទៅនេះស្អីមិនបានទេខ្ញុំផឹកហើយចេញព្រៀងទៅពួកថុយនេះស្ដាប់ខ្ញុំសិនណាចៃនេះវាចេះខ្មោចទេវាសំឡងខ្ញុំមកចូលផ្ទះនេះវិញហើយក៏លងខ្ញុំទៅកាក់ដាយើងបែកគ្នាទៅវិញចុះអូយនេះនេះស្លាប់អស់សិនស្លាប់អស់សិនស្លាប់អស់សិនបានទីចង់ខ្ញុំស្លាប់អីទៀតអីទេបើខ្ញុំឃើញលោកមកចេញតាមទៅហើយនោះតែស្រីនោះក៏ប្រាប់ថាលោកបានញញឹមណាបានជិះបងមករបស់ចង់ពិសោធន៍ថាតើចេតនានឹងជាមនុស្សឬខ្មោចតែប៉ុណ្ណោះនេះមិនដែលសង្កេតឃើញពីអចារ្យរបស់ចេតនាទេណាមិញនេះវាធ្វើឲ្យចកតាំងទូទាំងធ្វើចលនាបានឡើងខ្ញុំខ្លាចស្ទើរឈឺទៅហើយនេះជាបងទៅណាបើសិនជាមិនជឿទេចាំបងទៅសួរអ្នកស្រីនោះក៏ទៅបានដែរចេតនាជាខ្មោចទេក៏ហាក់មិនតែម្ដងហើយបើគេជាខ្មោចវិញមិនអាចដឹងជាមួយពួកយើងចូលអមឡើងដែរត្រង់នឹងបងក៏មិនដឹងដែរតែបងមិនជាខ្មោចទេក៏ទៅតែជាមួយអីមួយជាមិនខានទើបបងទៅតែពិសោធន៍មកក៏បីចាខ្ញុំមិនចង់ឲ្យលោកធាក់ទៅចឹងក៏ដល់តទៅទៀតទេនេះមានន័យថានេះអភ័យទោសបងហើយនេះទេខ្ញុំទៅធ្វើការសិនហើយអាឡឹងចុះចុះបងយកឡានទៅផ្ទះសិនទៅណាចាំបងបាក់ឡានជូននេះទៅកន្លែងធ្វើការល្ងាចទៅញ៉ាំអាជាមួយគ្នាណាបានទេបានចាដែរខ្ញុំសុំទោសតែខ្ញុំមិនអាចត្រង់នឹងព្រោះនេះបានទេព្រោះនេះក៏មកយឺតខាងទៀតផងព្រោះវាចិត្តនេះបានស្ទន់បាត់ហើយខ្ញុំសោកស្ដាយណាស់ចាមិនអីទេខ្ញុំជិតនេះស្ថាប័នគង់តែតាមសំខាន់នេះទេព្រោះវាប្រែស្មានដែរនេះស្មានវិញណាបាក់កាន់ទឹកស្អប់ខ្ញុំឡើងទៀតហើយមើលទៅ
ខ្លួនហើយលើកក្រោយទៅធ្វើបានមកចောက်ឈ្មោះរៀបចំផែនការបានល្អទៅទិញបានជួយខ្ញុំទេប្រផងមានប្រដាប់នោះតែខ្ញុំសន្យាជាមួយប្រផងហើយថាបើប្រឡងបានពិនទូលឲ្យចាំខ្ញុំទិញប្រដាប់លេងឲ្យខ្ញុំទាំងអស់ទាំងផងចាំតាមចិត្តចាំចាំតែមិនស្អីណារំលឹកមុនអង្គដែលយាយបង្រៀនជេនីជាប់តុក្កតាចាំអលៃបានដែរទេសាក់ដល់មើលសាក់ទៅហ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 ៅអាលេខហៅតាហៅប៊ូហៅប៊ូបាជីបាជីបាជីថាទៅចេះទេទៅឡើងហៅប៊ូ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 បាជីបាជីអាពូកែមែនតុក្កតាឡើងរងហើយពូកែមែនអូពូខ្ញុំនេះរបស់អាយឯណាអឺស្អីគេដែរទៅពូតានេះអីទីនេះចាំយាយធំមែនតាយើងមានផតតាំងប៉ុណ្ណឹងហើយតែទៅធ្វើអីគេមិនថាទៀតខ្ញុំយល់ថានេះលោកប៉ាខាងជាងគេរហូតដល់ក្រុមហ៊ុនយើងរលាយអស់ឬយ៉ាងម៉េចខ្ញុំគិតថាយើងនៅទីណាការសម្ដែងទីនោះឯងខ្ញុំនឹងព្យាយាមរកផ្លូវដេញក្បាលឲ្យចេញពីក្រុមហ៊ុនដល់តាតាបានដើម្បីនឹងងាំងបាទខ្ញុំព្រឹកថាអីមកអស់ក្បាលនៅមុខខ្ញុំខ្ញុំទៅខ្ញុំព្រឹកឯងនឹងទៅផ្ទះតែបានអត់ធ្វើខំយើងខំតែនឹងគេចេញពីក្រុមហ៊ុនទៅវាគួរតែគ្រប់គ្រងហើយណាបានអត់ទេមកគេមកខ្ញុំទៅខ្ញុំខ្ញុំនឹងអត់ធ្វើឲ្យគេអើបែបនេះគាត់ថាគ្រប់គ្រងអស់ឲ្យគ្មានណាក្រុមហ៊ុនរបស់ខ្ញុំទេខ្ញុំចង់ធ្វើមកក្បាលដែរអត់នឹងងាំងបាននឹងត្រូវគ្នាជាមួយនីអេតវិញចូលតាយកខ្ញុំទៅទុកនៅណាទៅលោកនៅខាងក្រៅដែរលោកនៅនឹងឯងណាណាណាយ៉ាងម៉េចចិញ្ចាយឧបករណ៍នេះស្ដាប់ហើយអូអើយអឺអ្នកណាចិត្តធ្វើនេះច្បាស់ជាពួកដែរតើត្រូវនឹងកម្មហ្នឹងថាកែដូចឆាហើយអូពួកនេះតាំងជាងល្អមែនតែម្ដងហើយមានការដាក់ផែនការជាវគ្គជាគ្លៀបបែរនេះចាប់ខ្លួនឡើងទៅដល់សិនអើលោកអ៊ីលោកខាវីថ្ងៃថ្ងៃឈប់នៅតែខំមកធ្វើការទៀតចាសាក់សោះទេអើតែខ្ញុំថ្ងៃចេញមានឃើញណាមកធ្វើការថ្ងៃឈប់សម្រាប់ណាទេអូមានចាមានលោកណារងចាតែលោកណារងចូលមកពីល្ងាចណាគាត់ប្រាប់ថាមានសមាធិល្អចាស្ងប់ស្ងាត់ផងណារងចាតែបណ្ដោះនេះឯងគិតខ្ញុំមិនចាំមើលពីសិនអាអ៊ីតគ្នាសន្តិការឯងផងណាទៅស្អីផ្ទះគ្នាគ្នាស្អីទេអើយអាអ៊ីតបើធ្វើអើយតែអូនចិននេះមួយវាគ្រប់គ្រាន់ណាស់គឺគ្នាសុំចោះឈ្មោះធ្វើបូនថ្លៃឯងបានទេណាអាអ៊ីតណាណាទៅសុខណាស់ទៅខ្ញុំឡើងទេចេនីអត់ថ្ងៃនេះសុំអនុញ្ញាតញ៉ាំបាយស្នាដៃចេនីផងបានដែរទេអឺត
ាស៊ីស៊ូសុបាយហើយចាអាចសុបាយនេះវាគ្មានបញ្ហាទេចានេះប៉ុន្តែជានេះវិញតើពេញចិត្តដែរទេសញ្ញានិធិរការផ្លាស់បដូរថែទាំព្រមតិចទៅណាសម្លាញ់ក៏លោកប្អូនស្រួលខ្លួននេះឃើញអីក៏អមឈប់ទៅហើយណាណាពេញចិត្តទីបានសម្រាប់លោកថាវិញខ្ញុំពេញចិត្តមែនចាបងដូចបងដែរតោះនេះជិះណាគួរធ្វើទៀតផងខ្ញុំក៏ធន់ដែរបើលោកខោលោមើលណាអឺនេះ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 អឺអឺតែនេះអញ្ចឹងយើងទុកឲ្យគេមើលទូទៅចប់ចេញទៅនិយាយគ្នាខាងក្រៅវិញណាអាខ្ញុំទៅត្រៀមបាយទឹកសិនចាអើបើទឹកចាប់ខ្ញុំជួយក៏បានហើយព្រោះខ្ញុំថ្នឹងរឿងនេះស្រាប់ទៅហើយអញ្ចឹងចាបាទបាទមកអីបងខារីបងមកនិយាយទៀតហើយតាំងគេទៅមិនខារីបងខ្ញុំបារម្ភពីបងជានីបងមិនបារម្ភពីបងជានីទេហ៎មិនអីមិនចិត្តបងគេទៅផងអញ្ចឹងខ្ញុំទៅជួយបងជានីសិនហើយណាល្អមិនយ៉ាងដែរចាប់ទៅចោលគួរតែមិនឃើញតាំងខ្ញុំហើយណាបងជួយមែនបើអ្នកធម្មតាធ្វើមិនមែនជួយបែបនេះទេខ្ញុំក៏ជួយដែរណាបងធ្វើយ៉ាងមិនខ្លះដែរតើអត់មានអីទេគួរតែមានហើយណាអឺបងចឹងជួយលើកអញ្ចឹងទៅក្រៅផងអឺលើកទៅហើយមិនបាច់ចូលមកទៀតទេណាអឺអឺជានេះកុំតែក្តៅណាចាំខ្ញុំធ្វើឲ្យវិញវាក្តៅណាអឺមិនអីទេមិនអីទេខ្ញុំវិញអត់ក្តៅដល់ហើយបងជានេះក្តៅមែននឹងហើយមិនបាទទេអើគូធ្វើវិញអញ្ចឹងទូទានតើបាទធានាថាបើគាត់ជាឆ្ងាញ់ការទេអើចានេះមិនអីទេបាទតែខ្ញុំទៅតាមវិញបងជានេះខ្ញុំបានជុំគ្នាសិនតើមិនអីទេណាបងមិនតង់ឃ្លានទេអូចាប់ទៅផាត់យល់ដល់ខ្ញុំទៅចោលអឺមិនអីទេបងជានេះមកតាមខ្ញុំប្រាប់ផងប្រាប់ផងអូមិនអីជានេះចាំខ្ញុំដូចឲ្យណាអើបាញ់ហើយបាញ់ហើយចាច្រើនណាខ្ញុំខ្ញុំនឹកខ្លួនអញវិញចាវិញអាផងនៅត្រង់នេះចោះណាអាចានេះអង្គុយត្រង់នេះមកអញ្ជើញបាទសំភ័ក្តិខ្ញុំអង្គុយត្រង់នេះបងអង្គុយត្រង់នេះត្រង់ហើយអាអញ្ជើញនេះញ៉ាំសាច់មាន់នេះទៅញ៉ាំមិនច្រើនទៅជានេះដូចជាស្លេកស្លាំងណាមានអីមិនសប្បាយចិត្តមែនទេមិនដូចពីមុនសោះអត់សូវនិយាយអាខ្ញុំដូចពីមុនចាឬមួយខ្លាញ់នេះអីមែនទេអូជានេះគិតចង់បដូរការងារថ្មីដែរទេព្រោះការងារនួយហត់ណាស់ចង់ទៅណាធ្វើការដែរទេអូយើងដូចជាទៅធ្វើមេផ្ទះឲ្យនេះឲ្យទៀតម្ដងមិនបានទេបាទរូបផងជានេះជារបស់បងទីបងខាត់នេះមិនដល់មិនបានទេគឺមិនអាចជាបងណាទេរឿងបែបនេះគឺរឿងស្មីខ្ញុំគេបើខ្ញុំចង់ទៅវិញមិនអាចក៏គាត់គេមិនបានដែរមែនទេមែនទេចាអើយគេត្រូវតែមានសិទ្ធិដែរអត់មានទេបាទបងជានេះចូលចិត្តនេះគាត់ប្រាប់ខ្ញុំរួចហើយចិត្តមិនអាចផ្លាស់ប្ដូរបានជានេះបើគេចង់ទៅក៏នៅបើគេចង់ទៅក៏ទៅបានមិនអាចបង្ខំគេបានទេអត់ជានេះគឺខ្ញុំចង់បោះជានេះទៅនៅផ្ទះខ្ញុំណាខ្ញុំអាចនិយាយចប់មិនតិចមែនតែខ្ញុំក៏និយាយចេញពីខាងចិត្តដែរខ្ញុំមិនអាចទៅណាបានទេ